ជាប់មាត់ទន្លេហើយវាសម្បូរសត្វទូទៅវាមានផលវិបាកហើយប៉ះពាល់ដល់ដំណាំដល់ចង្ការបស់គាត់អញ្ចឹងឧបករណ៍នេះគឺជាឧបករណ៍